តោះយើងចាប់ផ្ដើមធ្វើការសិក្សាឆ្វេងយល់បន្តទៀតទៅលើសំណេរតែងសេចក្តីអញ្ចឹងខ្ញុំយកសំណេរតែងសេចក្តីនេះរបស់លោកគ្រូជុសុភាជាគ្រូបង្រៀនអក្សរសាស្ត្រខ្មែរនៅសាលាចំនួនថ្មីលោកបានធ្វើជាស្លាយបង្ហោះជាសាធារណៈអញ្ចឹងខ្ញុំសូមយកខ្លឹមសាររបស់គាត់មកបញ្ចេញបញ្ចូលទស្សនៈនៃការយល់ឃើញរបស់ខ្ញុំអញ្ចឹងគាត់បានបង្ហាញទៅលើខ្លឹមសារនៃការសរសេរតែងសេចក្តីមួយក្រោមប្រធានបទថាអក្សរសិល្ប៍ខ្មែរជាថ្នាក់រៀនចិត្តសាស្ត្រនៃគ្រូសាស្ត្របាទអញ្ចឹងបងប្អូនត្រូវដឹងហើយថានៅក្នុងការសរសេរតែងសេចក្តីមួយឲ្យបានល្អបងត្រូវតែចេះគ្រប់គ្រងពេលវេលាចេះគ្រងនៃការសរសេរតែងសេចក្តីនៃប្រភេទនីមួយៗអញ្ចឹងនៅក្នុងប្រធានបទនេះគឺគេផ្ដោតទៅលើថ្នាក់រៀនចិត្តសាស្ត្របាទនៃគ្រូសាស្ត្រតាមរយៈស្នាដៃអក្សរសិល្ប៍អញ្ចឹងនៅក្នុងការសរសេរលំនាំបញ្ហាលោកគ្រូគាត់បានបញ្ជាក់ឲ្យថាអក្សរសិល្ប៍ជាកញ្ចក់ឆ្លុះបញ្ចាំងតថភាពសង្គមបាទដែលអ្នកនិពន្ធឆ្លងកាត់ក្នុងនោះក៏បានផ្ដិតយកទិដ្ឋភាពនៅក្នុងក្រុមគ្រូសាស្ត្រសុភមង្គលការបែកបាក់មកធ្វើជាមេរៀនសម្រាប់ឲ្យអ្នកអាននឹងមានការគិតទៅរីពិចារណាដោយសារតែជួបបញ្ហាទាំងអស់នេះហើយទើបបាទមានទស្សនៈមួយបានលើកឡើងថាអក្សរសិល្ប៍ខ្មែរជាថ្នាក់រៀនចិត្តសាស្ត្រនៃគ្រូសាស្ត្រអញ្ចឹងគាត់បានបង្កើតនៅចំណោទបញ្ហាថ្មីមួយថាតើអក្សរសិល្ប៍ជាថ្នាក់រៀននៃចិត្តសាស្ត្រគ្រូសាស្ត្រដូចម្ដេចខ្លះអញ្ចឹងដើម្បីដឹងច្បាស់គឺយើងចាប់ផ្ដើមចូលទៅចំណុចទី2គឺតួសេចក្តីដែលយើងសិក្សាទៅលើឃ្លាភ្ជាប់សេចក្តីហើយនឹងពាក្យកន្លឹះអញ្ចឹងនៅក្នុងខ្លឹមសារនេះគឺយើងមានពាក្យកន្លឹះ2ទី1គឺយើងសិក្សាទៅលើនិយមន័យអក្សរសិល្ប៍អញ្ចឹងអក្សរសិល្ប៍នេះគឺយើងពន្យល់តាមបែបបច្ចេកសាស្ត្រយើងអាចពន្យល់តាមចិត្តសាស្ត្របានទេអញ្ចឹងសំដីតែងសេចក្តីគឺយើងពន្យល់តាមបែបបច្ចេកសាស្ត្រចិត្តសាស្ត្រគឺយើងពន្យល់ថ្នាក់ពាក្យអក្សរផ្សេងសិល្ប៍ផ្សេងមិនដែលបើបច្ចេកសាស្ត្រគឺយើងពន្យល់ជាកត្តារួមគឺអក្សរសិល្ប៍តែម្ដងអញ្ចឹងអក្សរសិល្ប៍យើងដឹងហើយគឺជាស្នាមគំនូរជាខ្លឹមសារអត្ថបទដែលឆ្លុះបញ្ចាំងអំពីតថភាពសង្គមឬក៏អក្សរសិល្ប៍សិក្សាពីមនុស្សដើម្បីមនុស្សអញ្ចឹងគឺមានន័យច្រើននៅកន្លែងហ្នឹងដូច្នេះយើងទៅមើលពាក្យថាចិត្តសាស្ត្រចិត្តសាស្ត្រគឺយើងសំដៅទៅដល់បញ្ហាផ្លូវចិត្តសតិអារម្មណ៍វិជាសាស្ត្រដែលសិក្សាអំពីចិត្តរបស់មនុស្សអញ្ចឹងបាទអញ្ចឹងពីរហ្នឹងយើងមិចបញ្ចូលគ្នាមកគឺសំដៅទៅដល់អក្សរសិល្ប៍គឺជាវណ្ណកម្មដែលអ្នកនិពន្ធបានតាក់តែងចងក្រងជាបណ្ដុំនៃគំនិតទស្សនៈដែលលាតត្រដាងឬក៏ឆ្លុះបញ្ចាំងអំពីសតិអារម្មណ៍ឬក៏ផ្លូវចិត្តរបស់ក្រុមគ្រូសាស្ត្របាទអញ្ចឹងយើងទៅមើលចំណុចបន្តទៀតនៅត្រង់ចំណុចបកស្រាយបាទបកស្រាយគឺយើងត្រូវនិយាយទៅលើចំណុចចុះបន្ទាត់គឺគំនិតទូទៅជាការពិតណាអក្សរសិល្ប៍បានលាតត្រដាងបង្ហាញពីផ្លូវចិត្តសតិអារម្មណ៍នៅក្នុងក្រុមគ្រូសាស្ត្របាទនីមួយៗតាមរយៈស្នាដៃអក្សរសិល្ប៍អញ្ចឹងមកកញ្ចប់ហ្នឹងគេហៅថាគំនិតទូទៅហើយអញ្ចឹងយើងចូលទៅដល់គំនិតសំខាន់ដែលគេបានបញ្ចែកទៅលើរូបភាពនៃចិត្តសាស្ត្រគ្រូសាស្ត្រអញ្ចឹងនៅក្នុងក្រុមគ្រូសាស្ត្រយើងមាន2ចំណុចគឺក្រុមគ្រូសាស្ត្រជាប្តីប្រពន្ធឬក៏ជាឪពុកម្ដាយហើយនឹងជាកូនអញ្ចឹងនៅក្នុងនេះលោកគ្រូជុសុភីក៏បានបង្ហាញអំពីតួនាទីអញ្ចឹងតួនាទីប្តីប្រពន្ធតួនាទីជាឪពុកម្ដាយតួនាទីជាកូនតើមានកាតព្វកិច្ចយ៉ាងដូចម្ដេច
អញ្ចឹងយើងត្រូវដឹងថាការចិញ្ចឹមបីបាច់ថែរក្សាអ្នកមានគុណកន្លែងនេះគឺយើងចង់បដោតទៅលើអីគេការលះបង់ជាព្រំវិហារធัวជាសង្កហធัวយើងមើលថែអប់រំកូនចៅនេះជាកតបកិច្ចរបស់ណាជាឪពុកម្ដាយអញ្ចឹងបីលោកត្រូវតែបីបាច់ថែរក្សាណាអប់រំកូនឲ្យស្គាល់ល្អអាក្រក់បាទស្គាល់គុណសជីវធម៌សិលធម៌អីជាដើមអញ្ចឹងការរាប់អានញាតិសន្តានអញ្ចឹងដើម្បីឲ្យចិត្តសាស្ត្ររបស់យើងល្អស្ងប់យើងចេះរាប់អានញាតិសន្តានភូមិផងរបងជាមួយគ្នាកុំបង្កនៅបញ្ហាកាលណាដែលយើងបង្កនៅបញ្ហាវាធ្វើឲ្យថ្នាក់ចិត្តរបស់យើងយ៉ាងម៉េចគឺមានបញ្ហាហើយស្មោះត្រង់នឹងគ្នាចេះជួយគ្នាទៅវិញទៅមកនៅក្នុងក្រុមគ្រួសារប្តីត្រូវចេះជួយប្រពន្ធត្រូវចេះជួយប្តីយើងមិនត្រូវមើលលើកិច្ចការយើងមិនត្រូវប្រចាំនៅទូនីតិឬក៏មើលបំណាំគ្នាទៅវិញទៅមកទេអញ្ចឹងដើម្បីឲ្យចិត្តយើងមាននៅសុភមង្គលចិត្តយើងមិនមាននៅបរិខៈថ្នាំងថ្នាយើងត្រូវតែចេះជួយគ្នាទៅវិញទៅមកកាត់ខំប្រកបមុខរបររស់ស៊ីផ្គត់ផ្គង់សន្សំសំចៃប្រាក់ដើម្បីជួយគ្រួសារអញ្ចឹងប្តីក៏ត្រូវរកប្រពន្ធក៏ត្រូវរកទោះបីប្តីចេញទៅក្រៅប្រពន្ធជាស្ត្រីមេផ្ទះក៏គាត់ចេះសន្សំសំចៃការចាយវាយនៅក្នុងក្រុមគ្រួសារផងដែរនេះគឺជាចំណុចមួយផ្នែកទូនីតិរបស់ឪពុកម្ដាយឬក៏ប្តីប្រពន្ធចំណែកទូនីតិរបស់កូនត្រូវយ៉ាងម៉េចបាទខិតខំរៀនសូត្រស្ដាប់បង្គាប់ថែរក្សាឪពុកម្ដាយបំពេញនូវកាតព្វកិច្ចសង្ឃធម៌ទូនីតិរបស់កូនតាមបែបព្រះពុទ្ធសាសនាមិនធ្វើឲ្យឪពុកម្ដាយមិនធ្វើឲ្យក្រុមគ្រួសារអាប់អោនកិត្តិយសដោយសារតែយើងប្រព្រឹត្តនៅអំពើអបាយមុខអំពើពាលាអំពើអវាសាក្មេងទំនើងដែលសង្គមគេកំពុងតែស្អប់ខ្ពើមហើយក្នុងនាមជាកូនបងប្អូនត្រូវចេះស្រឡាញ់គ្នាហើយចេះជួយទុកធុរៈគ្នាទៅវិញទៅមកកុំការងារបងប្អូនអត់ធ្វើកុំការងារប្អូនបាទបងមិនធ្វើនេះមិនបានរួមចំណែកធ្វើឲ្យថ្នាក់ចិត្តនៃក្រុមគ្រួសារទូនាទីរបស់កូននឹងគឺអត់បានសុខទេអញ្ចឹងនេះគឺជាចំណុចទូនាទីរបស់កូនត្រូវតែចេះជួយគ្នាទៅវិញទៅមកហើយធ្វើឲ្យគ្រួសារនឹងមានសុភមង្គលទីផងអញ្ចឹងពេលដែលឪពុកម្ដាយនឹងកូនបានបំពេញនឹងកាតព្វកិច្ចក៏ដូចជាទូនាទីនឹងការចេះជួយគ្នាទៅវិញទៅមកយើងឃើញលទ្ធផលទី1គឺគ្រួសារយ៉ាងម៉េចមានសុភមង្គលសុបាយបាទអត់មានទុក្ខទេអារម្មណ៍អត់មានតែខ្វាយខ្វល់ទេបាទហើយរស់នៅប្រកបដោយភីតរភាពសុខសាន្តបាទមានកិត្តិយសមានគេឈ្មោះកិត្តិយសមានគេឈ្មោះមានការសរសើរពីអ្នកចិត្តខាងឬក៏ភូមិផងរបងជាមួយគ្នាបាទគេឲ្យតម្លៃបាទហើយយើងបញ្ជិះនៅអំពើមិនទុកចិត្តគ្នាគឺអំពើផិតក្បត់ប្តីមិនក្បត់ប្រពន្ធមិនទៅផិតក្បីជាដើមប្តីជាដើមហើយនៅក្នុងគ្រួសារនោះគឺកូនក៏មានសិលធម៌បាទមានសិលធម៌បាទស្រឡាញ់គ្រួសារស្រឡាញ់ឪពុកម្ដាយមិនធ្វើឲ្យកូននឹងដើរទៅលើផ្លូវអាក្រក់ឯងហើយធ្វើឲ្យសង្គមឬក៏សហគមន៍ដែលរស់នៅនោះគឺមាននៅសុខដុមទៀតបាទរស់នៅសុខសាន្តទៀតបាទអញ្ចឹងយើងក៏លើកទៅមើលនៅស្នាដៃអក្សរសិល្ប៍រឿងរាមកេរ្តិ៍ដែលជារៀបរៀងដោយព្រះអង្គម្ចាស់វត្តឆាយវង្សបាទឆ្លុះបញ្ចាំងតាមរយៈតួអង្គបាទព្រះរាមនិងនាងសីតា
បាទអញ្ចឹងយើងមើលព្រះរាមនិងនាងសីតាគឺបាទមានចិត្តជាមួយគ្នាស្ងប់ជាមួយគ្នាបាទសីតាជាមួយព្រះរាមគឺស្រឡាញ់គ្នាប៉ុន្តែបើសិនជាយើងមិនបានស្ងប់ទូយ៉ាងដូចជាព្រះរាមជាមួយនាងកៃកេសីដែលជាម្ដាយចង់ឃើញចិត្តស្ងប់ហ៎អត់ស្ងប់ទេបាទដោយសារអីនាងកៃកេសីគឺគាត់អត់បានបំពេញនៅទូនាទីខ្លួនឯងជាម្ដាយហើយគាត់អត់បានឲ្យទូនាទីព្រះរាមជាបតច្បងដែលត្រូវឡើងគ្រងរាជអញ្ចឹងចិត្តអត់ស្ងប់ទេណាដល់ពេលព្រះរាមនិងសីតាក៏ដូចគ្នាដែរគឺអត់ទុកចិត្តគ្នាការដើមឡើយគឺយើងទុកចិត្តគ្នាប៉ុន្តែយើងមើលទៅលើចំណុចដែលពាក្យពួនជាមួយនឹងក្រុងរៀបបានចាប់នាងសីតាទៅគឺព្រះរាមលែងទុកចិត្តនាងសីតាបាទអញ្ចឹងវាធ្វើឲ្យរឿងនឹងកើតឡើងដែលមានចិត្តក្រោតចិត្តខឹងចិត្តប្រចាំអញ្ចឹងទៅណាដូចជាពលីនិងសុគ្រីពមិនទុកចិត្តគ្នាមហិង្សារាជាមួយនឹងទូភីជាដើមនេះគឺជាចំណុចដែលយើងខ្វោតចេញពីរឿងរាមកេរ្តិ៍អញ្ចឹងយើងក៏លើកទៅមើលរឿងពុទ្ធនិយមវិញរឿងពវេសន្តរបាទនៅក្នុងទស្សជាតកជាតិទី10បាទព្រះបាទស្រីសញ្ជ័យបាទជាមួយនឹងព្រះវេសន្តរបាទហើយនាងមេត្រីជាមួយនឹងព្រះវេសន្តរនេះគឺត្រង់ចំណុចដែលអសសិលឆ្លុះបញ្ចាំងឲ្យឃើញអំពីបាទថ្នាក់ចិត្តសាស្ត្របាទដែលធ្វើឲ្យគ្រូសាហ្នឹងមានសុភមង្គលឬក៏គ្មានសុភមង្គលបាទដោយឡែកយើងទៅមើលរឿងបន្លំលោកទំនើបរឿងទុំទាវដែលជាវណ្ណកម្មស្នាដៃរបស់ភិក្ខុបទុមធិរៈងួនសោមឆ្នាំ1915តាមរយៈទាវនឹងម្ដាយឃើញទេទាវនឹងម្ដាយឃើញយ៉ាងម៉េចគឺបដិខៈថ្នាំងថ្នាក់ជាមួយគ្នាអញ្ចឹងចិត្តស្ងប់ហ៎គឺអត់ស្ងប់ទេអញ្ចឹងវាធ្វើឲ្យប៉ះពាល់នៅអារម្មណ៍វាប៉ះពាល់នៅសតិអារម្មណ៍គឺវាបង្កឲ្យមានបញ្ហាចំណែករឿងក្បូនជីវិតនិពន្ធដោយលោកទីជីហ៊ួតបង្ហាញឲ្យឃើញអំពីគ្រូសាដែលមានទំនាស់ជាមួយគ្នាមាលាដែលជាប្រពន្ធចម្រង់ហើយភូរិនក៏ជាប្រពន្ធរបស់នាងមាលាដែរប៉ុន្តែដោយសារតែចម្រង់បានយកនាងមាលាមុនក្រោយមកចម្រង់មានបញ្ហានៅលើកោះខ្មោចក៏បានយកភូរិនធ្វើជាប្រពន្ធអត់ធ្វើជាប្តីប៉ុន្តែទំនាស់គ្នានៅកន្លែងណាគឺធ្វើឲ្យចម្រង់បានបណ្ដិញនាងមីលីចុះចេញពីផ្ទះនៅត្រង់ចំណុចនេះគឺបង្ហាញឲ្យឃើញអំពីក្រុមគ្រូសាគឺមានទំនាស់បញ្ហានឹងគ្នាដោយឡែកយើងមើលទៅលើរឿងដេជូយតដែលបង្ហាញអំពីជំទាវស្រែនឹងដេជូមាសគឺការរស់នៅស្គាល់អំពីចិត្តស្គាល់អំពីគំនិតគ្នាការផ្ដល់នៅការយោគយល់ឲ្យគ្នាទៅវិញទៅមកគឺធ្វើឲ្យគាត់នឹងគឺរស់នៅជាមួយគ្នាគឺសុខសប្បាយបាទអញ្ចឹងយើងសរុបមតិទៅវិញគឺអសសិលពិតជាបានរួមចំណែកយ៉ាងសំខាន់ក្នុងការអប់រំឲ្យអ្នកអាននឹងចេះរៀបចំគ្រួសារប្រកបដោយសុភមង្គលនិងមានភាពរុងរឿងតាមរយៈសកម្មភាពឪពុកម្ដាយនិងកូនអញ្ចឹងនេះគឺជាចំណុចដែលយើងត្រូវយល់ដឹងអំពីតម្លៃនៃអសសិលដែលបានឆ្លុះបញ្ចាំងឲ្យឃើញអំពីកត្តាចិត្តសាស្ត្រដែលធ្វើឲ្យគ្រួសារនឹងគឺរស់នៅបានយ៉ាងមានសុភមង្គលបាទខ្ញុំបាទសូមចូលរួមជាធិធចូលប៉ុណ្ណឹងបាទសូមអរគុណ